ើនឆ្នាំខែលួចត្រោះលាញ់អូនចំណិចនាងនាងក៏ដឹងខ្លួនម្នេចនេះស្ងួនអូនធ្វើប្រមកចិត្តបានទេឬមួយមៀមេមានគេទៅហើយជាច្រើនឆ្នាំបងចាំគ្មានចំឡើយគ្មានផ្លូវឡើយអាចយកឈ្នះចិត្តស្រីហេតុអ្វីអូនធ្វើមិនដឹងខ្លួនឬមានស្ងួនគិតថាបងក្រក្នុងបេងដូងអូនបងនិងមិនល្អខំបងវល់ព្រមតាមជីវ៉ាហេតុអ្វីអូនទើបមិនព្រមស្នេហ៍តើដឹងទេបងឈឺយ៉ាងណាលួចស្រឡាញ់គេគេមិនត្រូវការឬគ្មានវាសនាតែបងប្រាថ្នាចង់រួមក្បែរអូព្រមបងក្រថាណាំងមិនល្អនៅក្នុងចិត្តស្រីលួចមើលអូនទៅរៀងរាល់ថ្ងៃពុកម្ដាយស្រីក៏គាត់មិនថានៅតែចិត្តអូនប្រមន់ទីបខ្លួនដាក់ទីនស្នេហាព្រោះតែបងជាមនុស្សធម្មតាធ្វើយ៉ាងណាអាយុឈ្នះចិត្តស្រីហេតុអ្វីអូនធ្វើមិនដឹងខ្លួនឬមានស្នួនក៏ថាបងក្រក្នុងបេងដូងអូនបងនិងមិនល្អខំអងវល់ព្រមតាមជីវ៉ាហេតុអ្វីអូនទើបមិនព្រមស្នេហ៍តើដឹងទេបងឈឺយ៉ាងណាលួចស្រឡាញ់គេគេមិនត្រូវការឬគ្មានវាសនាតែបងប្រាថ្នាចង់រួមក្បែរអូណាំងមិនល្អនៅក្នុងចិត្តស្រីលួចមើលអូនស្ទើររៀងរាល់ថ្ងៃពុកម្ដាយស្រីក៏គាត់មិនថានៅតែចិត្តអូនប្រមន់ពីខ្លួនដាក់ទីនស្នេហាព្រោះតែបងជាមនុស្សធម្មតាធ្វើយ៉ាងណាអាចយល់ឈ្នះចិត្តស្រីហេតុអ្វីអូនធ្វើមិនដឹងខ្លួនឬមានស្នួនក៏ថាបងក្រក្នុងបេងដូងអូនបងនិងមិនល្អក៏បងវល់ព្រមតាមជីវ៉ាហេតុអ្វីអូនទើបមិនព្រមស្នេហ៍តើដឹងទេបងឈឺយ៉ាងណាលួចត្រឡាញ់គេគេមិនត្រូវការឬគ្មានវាសនាតែបងប្រាថ្នាចង់រួមក្បែរអូហេតុអ្វីអូនធ្វើមិនដឹងខ្លួនឬមានស្នួនក៏ថាបងក្រក្នុងបេងដូងអូនបងនិងមិនល្អក៏បងវល់ព្រមតាមជីវ៉ាហេតុអ្វីអូនទើបមិនព្រមស្នេហ៍តើដឹងទេបងឈឺយ៉ាងណាគេមិនត្រូវការឬគ្មានវាសនាតែបងប្រាថ្នាចង់រួមក្បែរអូ